ីហេមិនជីខាងក្រៅដូចសុំគេជីដល់តែក្នុងនោះវាពុលអញវាពុលដាក់ដូចសុំគេជីមិនក៏សុំណាស់គេជីមែនហើយឯងទៅជំនិតមួយគេយើងសុំឡើងគេជីទៅជំនិតមួយម្ចាស់គេទៅអីកូនចៅនោះឲ្យចោលអាកាសនោះឲ្យមើលលេខមួយឆ្វេងមួយស្ដាំមកធម្មជាតិត្រង់ប្រមអត់ដឹងស្រុកទីគេអភិវឌ្ឍដល់មិនខ្លាំងហ្នឹងណាទៅមកអត់ទៅទេមកមើលលោកប្រៃអើយអំដល់តាមផ្លូវនឹងនៅណាទេអញតែស្គាល់ផងអើមកឡានណាគឺគេមកអញខ្ញុំគេដល់តែគេថាស្គាល់ទេឯងចាំអំទៅបាយនងមានណាគេជប់បាយតាមផ្លូវទេអញទៅបាយនងអើចាំរីកចំបាយទៅម្ដងអ្ហួយអើអើអើតាមស្រួលតាមឃ្លានណាតាចាំដល់ចាស់វាឡើងយកទៅបាយចាស់វាទៅណាទៅឲ្យគេជប់បាយមិនខ្លាចចិត្តគេយើងមកដល់សារគេអូអ៊ំមានសួរបាទមួយយកទៅស្រាយអូយហ่าម៉ៃពីពីខែបដានឹងជីក្រួយចឹងហូនអញពូចង់ងាប់អូចាំទីមកតែប្រហែលក្រឡាញ់គាត់ក្នុងទៅពីអូដល់យើងខ្ញុំទឹកពីមកនៅក្រោយទៅគេឡើយអូបែក្នុងសិនជាក់នំមិនគ្នាអង្គុយអាទៅសិនជាក់នឹងដល់មកឯណាមួយបានមកទីរបៀបប្រឡងទៅផ្ទះកមោទៅអង្គដៃមកគូលភ្លើងអូហើយយកអូមីណាចៅមីណាមកនោះអូដល់សិនមានណៃមានកព័ន្ធនោះអូហ្នឹងហ្នឹងការងារទូកានឹងទៅ3តឹងហ្នឹងឯងបីតឹងឯងទៅក្នុងកព័ន្ធងានទៅសម្រាប់ឡានណាំខែនោះអូអាយគាត់បើជម្រាបសួរបងអីអាចឯងក៏ទូនល្អមែនប្រុសស្រីអ្ហ៎ប្រុសប្រុសតើមិនគុំមែនហ្នឹងអើខ្ញុំទៅមកចាក់អើទៅហិញកោមកបែបសំអាងកាតឡននេះឯងទៅបាច់ដងវាចឹងហ៎មកមកចូលមកចឹងអ្ហ៎ពូនេះដាក់មកនេះមានអកតៃប្រៃអកតៃកំអកត្រឹកកពឹងហើយនេះអាផកខ្វាច់មិនដល់ឯងចឹងដាក់ដល់ដល់រំពុលអីនោះបាយស្អុយពេញហ្នឹងគឺអីហើយបោកឲ្យបោកមិនអុយយ៉ាញ់ប្រយោជន៍មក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 នេះគ្នាណារបស់ធម្មជាតិមកមកមកចូលមកអូនចូលពូលចូលមកមកនេះមកជិះពូពូជួយយកអឺថ្ងៃវាឥឡូវគឺទៅលើខាងទៅមួយបាយទៀងអើគេគេដល់ទីទុកទៀងគេណោះអញ្ចឹងនៅទៅទៅមួយអ៊ំលហូនអញ្ចឹងអីអញអើទៅវិញណាចុះយ៉ាងយកបាទអូយ៉ាងខ្ញុំធំស្អាតមកចូលក្នុងស្អាតទៀតឡើងអីបាទយ៉ាងយកមីឡាអញ្ចឹងអូចាក់ចូលមកដល់ចាក់គេស្អាតណាស់ព្រែកអូយធំយកឡើងទូភៀនហ្នឹងណាអ៊ំអូគុយលេងអូមកគុយលេងជាផ្សារសំតិចតតតតតមិនបានគឺទៀងបានប៉ុណ្ណឹងឯងអូឡើងដូចវាមានដល់យ៉ាងខ្លួនណាប្រុសវាក៏ធំដែរឥឡូវហ្នឹងខ្ញុំទំធូបាន4 5ឆ្នាំមកដែរជាផ្សារសំផ្សារសំមួយប្រៃពូនខ្ញុំហ្នឹងឯងមើលទៅជាដូចតាំងវាអត់លេខខ្មោចឯងមកទៅដូចធំហ្មងឯងអូចង់និយាយថាម៉េចខ្ញុំមិនទៅវាដូចអង្គទៅវាដូចចឹងហ្នឹងឯងក្រាមមើលអាកាមកចុះទៅមិនអីចង់និយាយថាខ្ញុំមើលឲ្យខ្ញុំនោះមិនឆុងទេគាត់ថាខ្ញុំចាប់ចាប់អារម្មណ៍តាមវាខ្មោចឯងខ្លាំងហ្នឹងឯងដូចយកកោតកោតឥឡូវមើលមកទៅណាវីឡាវីឡាចុះយើងធ្វើប៉ុនទៅអីគាត់ដល់ដែរអូបាទអូមិនមែនទេឲ្យតកូនធ្វើប៉ុនដល់កូនរត់ធូរហើយអញងំទៀតយកអូពេលអង្គធ្វើប៉ុនការទៅកំចាច់បួនទេចឹងណាអូណាអត់តែធ្វើដល់វារោបានធូរហើយវាអត់សិយទេហីតាំងពីខ្មោចទៅឯងមកទៅលេងអញនឹងឯងខ្ញុំមិនដូចឆាយគ្នាទៅឆាយទៅអង្គក៏ខខ្ញុំខ្ញុំក៏បានខអង្គមានរវល់អង្គមួយសុំទោសតាខ្មោចទៅឯងនៅដូចបងអូនចិត្តខ្លាំងណាស់តែបានថាឯងក៏ទៅអញនៅឃើញថាឡើងលេងមួយទៅចុះអាអើវាងប់ទៅចាប់ដល់ឆ្ងាយបងកូនវាងប់ទៅឆាយទៅទីនោះកូនមិនអត់ឯងអូមិនចេះតែមាននិយាយលេងនិយាយមែនហ៎ទៅវាបន្លំបន្លំចឹងមែនអង្គខ្ញុំចំណងទៅមើលចានបាយមើលអីខ្ញុំទៀតអង្គមែនទេអូគឺតែខ្ញុំមិនថាមកតើមកខ្ញុំសាយផ្សំណាអូទម្រាំតែមកគេហ្នឹងណាអឺអូបាយបាយអ្នកធំធំគេមកហ្នឹងមិនចាំបាច់ធំទូទេអូអង្គក៏ប្រសាដឹងបានដែរខ្ញុំគិតចឹងអូយ៉ារីកចង់ស្អាតនោះអានេះយើងបាក់ស្អាតក្រហមបាក់អីចឹងណាអូហើយមានកាវមានអីយើងហូបទៅចឹងទៅអាហារទៅបាទទៅបានអាហារអូអូយចឹងណាបន្ទប់ដេកអត់ដេកទេអូបន្ទប់ VIP ខ្ញុំទីទុកទទួលពីតាគីណាមកនិយាយវាអាចជួយទៅចឹងណាខ្ញុំរៀបទីតុកបានអូអូអាចឹងទៀតនេះបានមកក្រៅបានដែរជួយដេកពុះនេះណាទៅលើអូមែនតែមានទៅលើទៀតទៅលើទៅបន្ទប់ខ្ញុំទៅស្អាតស្អាតអូបាទទៅលើទៅលើទៅគេលើអីទុកទឹកទេបាទអូបាទនេះបន្ទប់ខ្ញុំមួយប្រពន្ធខ្ញុំណាអូបាទអូយកធំធំណាស់នេះមិនស្លីបជ្រែកធ្វើបន្ទប់ជួលបន្ទប់អីខ្លាំងទេជួលមិនអញ្ចឹងអែនឈើគេមកកណ្ដាលនេះខ្ញុំទៅជួលអ៊ំចំទៀងក្នុងបានទៀតអេទៀងមិនអ៊ំមិនកសៃគេជួលខ្លួនជួលអីក៏ណាស់ខ្ញុំនិយាយឲ្យស្អាតស្អាតនេះខ្ញុំបន្ទប់ប្រពន្ធខ្ញុំគេចំណាប់រៀបអញ្ចឹងចឹងបាទតុបតៃនេះសើកំណត់ពុនខ្ញុំតើបាទបន្ទប់ខ្ញុំផ្ទះខ្ញុំនេះវិឡាអែនឈើ6បន្ទប់ប៉ះអ៊ំ6បន្ទប់បាទនោះគាត់ថាតែងទឹកខ្យល់មកនៅក្នុង40ម៉ែត្រនឹងស្រាប់ទៅហើយកាលខ្ញុំទឹកនឹងបងតើមួយខែ1500ខែ1500បងទៅអត់អកាមកណា
អូមកវិញតាខ្ញុំមកជាមួយទីមួយវិញតាប៉ុណ្ណាណៃមកមកអូនតែកលីវិញតាគូណាវិញតាគូខ្ញុំមកទៀតបាទវិញតាគេប៉ុណ្ណីប៉ុណ្ណីនេះវិញតាខ្ញុំមកអូនវិញតាបាទអង្គុយលេងនេះតែមានជុំជុំអីអាំងសាច់អាំងអីបានណាអូអើហៅត្រីប្រឡាក់មកហុកហោត្រីសាច់ទៅគូគេអីមិនស្រួលហ្នឹងអើអង្គមកមើលដល់ប៉ុណ្ណីឲ្យគាត់ហៅត្រីហៅសាច់គូហៅយកទៅណានេះហៅទៅមានឆ្កែមិនឆ្នៃព័មហៅគេមានកន្លែងហៅគេដីខាងព្រមហ៎ហៅត្រូវមិនស្រួលហ្នឹងមានបាត់ដឹងមកដល់គ្នានេះឲ្យគេទិញតកស្រាប់ឲ្យហៅស្រូវអីទៀតអូឡើយបងអូយកចោលកាអស់កន្លែងឲ្យអង្គកសម្រាប់សិនទៅបាទអូឡើយលើនេះទៅបាទនេះលើទៀតមកជាន់ទៀតមើលប៉ុណ្ណឹងសិនណាអត់ទេតសម្រាប់សិនទៅចាំអូមកខ្ញុំៀបទុកឲ្យសម្រាប់មកបាទអូនិយាយមកខ្ញុំៀបទុកឲ្យសម្រាប់អឺអត់ប្រាំបន្ទប់ហ្នឹងអូនណាបាទដូចបន្ទប់ហ្នឹងបាទសម្រាប់ហ្នឹងចុះបាទដូចលោកថាមិនកុំលោកតែជម្រាបប៉ុណ្ណឹងអត់ស្អាតមែនចែងចាយទៅចឹងតែរបស់ហ្នឹងស្អីគេនោះខោគេទេតែគេដាក់ប្រព័ន្ធដាក់អីគួរចឹងណាបាទមិនស្រួលធ្វើធ្វើមិនស្អាតវាស្អាតបណ្ដោយទៅលេងទូបែបមុំណាបាទសម្រាប់ហ្នឹងណាចាំខ្ញុំឡើងនិយាយបានឲ្យអូនណាឲ្យទូយអាអូនទូណាចង់យកវាទៅបន្ទប់នោះក៏បានមានបន្ទប់មួយសម្រាប់ក្មេងបាទនេះវាទៅនោះក៏បានដែរណាខ្ញុំនិយាយបានឲ្យវិញទៅបាទបាទបាទសម្រាប់ស្អីអូនមើលទៅណាអូអើកុំចង់ទេមកបតុកໄຂស្រីកូនស្រីគេទេបងពីបងកូនស្រីគេទេមកទៅដេកក្នុងតាវិញអត់ទីខ្ញុំដេកដងវត្តអេមកទៅដាក់ឲ្យដល់ពណ៌ផ្កាជុកផ្កាជុកភីងភីងនេះដល់ចិត្តដល់ងខ្ញុំកេងដងពួកអីអីណាស្នឹងពណ៌ស្លាធីឡាគេដេកពណ៌ស្អាតប៉ះអូយអញ្ញោយមកមកទៅអីទៀតអូយអត់ទេតាតែឯងនេះទៅតែឯងបតិតាងយកទៅវិញអញខាងបងនោះមិនស្អាតខ្លាំងចាអូបន្ទប់ដាក់ស្បែកជើងកាបូបខ្ញុំអូអូដាក់ដូចខាងមួយដល់កូនណាចាអូយឯងកាបានទុំនេះបើយើងមកថាប្រេងអូខ្ញុំបងថ្លៃកាវ៉ាត់បងថ្លៃបងគួរដាក់ប្រេងបាត់បងយកមួយអូបង្កើអូចាំតាដូចគ្នាហ្នឹងឯងគួរត្រង់នេះអីទៅនោះនៅផងគួរខ្ញុំនឹងយានអូកាតាកូនដាក់អំនេះរបស់អំមួយអានោះចាប់ណាបានអពើកូនអំមកណាមកពីអីទៀតអានោះគួរតែអំឲ្យរៀនមិនបានទៅដល់បានទៅគ្រូវិញទៅរៀនទៅលេងគេបាត់កាលឡាទីឆ្ងាយអំមិនបានរៀនគាត់ចាប់គេបន្តែដល់ថ្ងៃអាចបានគួរយកគោក្បីគ្រូមកទៀតចាំជ្រុក3ខែលោកមក3រៀនចំណេញបាក់គុំទៅក៏2រៀនហើយមិនបានគេតាបានទៀតបាត់បានទៅកូនថាអំអេគុំមានទៅក្រៃតែមួយតង់ព្រោះគេចាអស់ឲ្យកូនមួយកូនពីរខ្ញុំបានដើរនេះក្មេងទៅចាប់រោស៊ីទុំទៀតបានបោលលុយអស់ដាក់ចាំចាស់ទៅខ្ញុំមកដល់ដាក់អូនប្រុសខ្ញុំមកដាក់ស្មុកអស់ខ្ញុំកាកាមិនដល់អំអេតែគេកូនតែផងដែរគេចាប់ខ្លួនគ្នាតកើទៀតបានគ្នាចាប់ខ្លួនគ្នាឲ្យកូនដូចចាំដាក់ខ្ញុំហ្នឹងកាយើងជិះឡើងមានឡើងមានបាទអើយអំមកខ្ញុំថាអត់ចង់អញ្ចឹងហ្មងនិយាយដែរដែរចឹងខ្ញុំភ្លឺបានកូនដល់កណ្ដាលខ្ញុំណៃមកទៅឯណាបាទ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 អត់មានបាននេះចឹងណាស់ណាស់ដែរជឿនេះអូនកណ្ដាលតើដឹងអីទៅផងអញសុខគាត់ញ៉ាំមិនដឹងមកថាអត់ចិត្តរឿងអីគេអត់ចិត្តរឿងអីអញខំអូនឲ្យឲ្យគេចាញ់ណាអូនខ្ញុំស្លូតណាស់ហើយវាធ្វើអីឲ្យអូនខំអញខំកម្លាំងចូលចិត្តគូកងខាងណាទៅកងខាងអញក៏ចេញមកឈឺដាក់អញមើលគេអញវាឈឺគេគេឥឡូវប្រាំខ្ញុំមកស្រុកមើលមកអូនអញស្រុកនំទៅគេថាអញតើត្រូវយើងមិនអាប្រេកគេថាអូនឲ្យអាប្រេកអញថាអញមានគូត្រង់នៅគេថានៅគេថាមិនបានទៅកងខាងអូនក៏គេប្រកែកញ៉ាក់ដាក់អញអាយអាយលើកចឹងលើកឲ្យកូនអត់មួយណាអាហ្វឹកបើទៀតកូនដាក់ខ្ញុំអានឹងស្វាជាគ្នាអើមិនដឹងខ្ញុំបត់ទៅកូនដាក់ខ្ញុំមិនដាក់ចោលខ្ញុំតែឃើញមុខកុំឲ្យស្អប់ដល់ខ្ញុំទៀតហ្នឹងកុំមុខកុំឲ្យមុខដល់តែឡាយខាងចាំបានអត់ទេចង់ឲ្យមិនចង់ដាក់អញទេបងសង្សារវាស្រាប់ពួកលយលយហើយសូវាមិនដឹងចុះស្លាញ់បងក្រោយក្រោយនៅទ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 ៅឯងតើខ្លាញ់យកបែកអាទុកស្រីខ្ញុំដែរមួយថ្ងៃខ្លះរបស់លេងតែលេងប្រាប់បែកអាមានថ្ងៃថ្លៃថ្លៃជាងបងអឺក៏ទៅគាត់នឹងប៉ណ្ណឹងសោះហ្នឹង
ជំរាបសួរបងប្អូនទាំងគ្នាសម្រាប់បរិយាកាសស្ប៉ាវីឡាអេនជេនេះគឺជាវីឡាដែលមានរូបរាងរឹងមាំល្អមែនទែនហើយធំទូលាយទៀតបងប្អូនទាំងគ្នាមានរហូត16បន្ទប់គេសម្រាប់ការបង់ប្រាក់វិញងាយស្រួលមែនទែនបងប្អូនមួយខែបង់តាម1500ទេគ្មានការប្រាក់ហើយគម្រោងរបស់យើងនេះគឺស្ថិតនៅលើផ្លូវរត់ទំហំ40ម៉ែត្រឯណោះបងប្អូនទាំងគ្នាហើយសម្រាប់បងប្អូនទាំងគ្នាដែលត្រូវការផ្ទះផ្សេងទៀតដូចជាផ្ទះអាជីវកម្មក៏ដូចជាផ្ទះវីឡាភ្លូអីជាដើមគឺមានសម្រាប់បងប្អូនទាំងគ្នាតាមតម្រូវការសម្រាប់ព័ត៌មានលម្អិតសូមតាមដានមកកាន់លេខទូរស័ព្ទនៅខាងមុខនេះឬក៏ Facebook Page ផ្លូវការបរិយាកាសស្ប៉ា